បាទសូមជម្រាបសួរប្រិមិត្តទស្សនិកជននៅលើបណ្ដាញសង្គម YouTube កម្មការ Channel Cambodia Daily 24ដោយក្រីរីរីពងពោះពី Channel របស់យើងខ្ញុំដែរបាទអញ្ចឹងយើងទៅកំសាន្តរីរីសម្ដាប់ជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតគឺកញ្ញា Kimberly បាទតាក់ទងជាមួយនឹងបាទមនុស្សរោគចិត្តដែលលួចដាក់កាមេរ៉ាក្រោមរោគខ្លីរបស់កញ្ញា Kimberly បាទអញ្ចឹងចង់ដឹងថាតើជាបាទបរោះរោគចិត្តមួយណាទេហើយយើងទៅអទេសនាកំសាន្តរីករាយព័ត៌មានដែលបានបែកធ្លាយដែលធ្វើឲ្យនាងបាទពុតឈឹមបាទអនិតកញ្ញាខ្លាំងមែនតើបាទចឹងមានមនុស្សបែកនេះទៀតបាទលួចដាក់កាមេរ៉ាបាទក្រោមសម្ពុតផ្លៃរបស់ Kimberly បាទថៃរូបថតដែលជន់ខលខូចបានព្យាយាមថតរូបរបស់កញ្ញាបាទតារាសម្ដែងស្រីឆ្នើមកញ្ញា Kimberly ត្រូវបានផុសប្រងព្រឹត្តកាលពីម្សិលមិញតែតាមការពិតទៅរូបនេះជន់ខលខូចលោកបានថតបាទតាំងពី4ទៅ5ឆ្នាំមកម្លេះគ្រាន់តែទើបតែបែកធ្លាយម្សិលមិញអញ្ចឹងវាយូរណាស់ហើយបាទទើបតែបែកធ្លាយបាទថ្ងៃនេះទេពលលឹកបោះក្រោយបន្តិចចំពោះហេតុការណ៍ខាងលើបាទខាងលើនោះត្រូវបានកើតមានឡើងនៅពេលល្ងាចអំឡុងពេលដែលចេញទៅធ្វើការដោយនាងបានស្លៀកពេលទៅចូលទិញរបស់ខ្លះសម្រាប់ទុកទទួលទានហើយនាងពេលនោះនាងក៏បានស្លៀករ៉ូបខ្លីដែលមានការចម្រោកគ្នាព្រមទាំងបានពាក់អាវក្រៅមួយជាន់ទៀតបាទប៉ុន្តែអំឡុងពេលដែលនាងបានដើររកមើលរបស់ទាំងអស់នោះដល់មិនបានចាប់រំទៅលើស្ថានភាពទីកន្លែងនោះភ្លាមភ្លាមនោះនាងក៏ត្រូវបានមនុស្សរូបចិត្តដាក់កាមេរ៉ានៅពីក្រោមរោគខ្លីរបស់នាងបានសម្រេចសំណាងល្អនាងហាក់ដូចជាគិតថាមានអ្វីប្លែកនៅទីនោះក៏នាងសម្លឹងឃើញកូនកាមេរ៉ាមួយដាក់នៅក្បែរនោះបាទទាំងពិតជាអាក្រក់មែនទែនយ៉ាងណាមិញនៅពេលនេះនាងក៏បានចាត់វិធានការជាមួយនឹងសមត្ថកិច្ចសម្រាប់ធ្វើការស្វែងរកមុខពិតរបស់មនុស្សរូបចិត្តនោះដែលហ៊ានធ្វើទង្វើបាទអស្មរូបស្ធមបែបនេះមកលើនាងទាំងកណ្ដាលវងមនុស្សជាច្រើនដល់មិនមានការខ្លាចនិងគោរពរំលែងស្ត្រីបើចឹងមានព័ត៌មាននេះគឺវាច្រើនឆ្នាំណាស់មកហើយបាទទើបតែជន់ខលខូចនោះគឺបង្ហោះគឺចង់ឲ្យកញ្ញា Kimberly បាទខូចឈ្មោះជាមួយនឹងការដាក់កាមេរ៉ានៅទីក្រោមអារោបដែលកញ្ញាកំពុងតែចូលទៅទិញបាទនៅផ្សារទំនើបមួយកន្លែងតែកញ្ញាបានឃើញដូចជាមានភាពបាក់ខោប្រក្រតីក៏បានធ្វើការបាទអាចចេញព្រៀងតែម្ដងតែធ្វើយ៉ាងណាជន់ខលខូចនោះគឺបានដាក់បានសម្រាប់តែពេលនេះអតិញ្ញា Kimberly នឹងស្វែងរកបាទមុខដែលបាទធ្វើឲ្យស្ត្រីគឺមិនគោរពបាទម្លាយស្ត្រីគឺគាត់នឹងចាត់វិធានការតាមព្រឹត្តិច្បាប់បាទអញ្ចឹងពិតជាធ្វើឲ្យគាត់បាទអខំមែនតែនជាមួយនឹងកញ្ញា Kimberly ដែលធ្វើឲ្យពេលពេលនេះច្រើនគឺមានចិត្តបាក់ខំជាមួយនឹងមនុស្សរោគចិត្តដែលលួចដាក់កាមេរ៉ានៅក្រោមរោគផ្លៃរបស់កញ្ញា Kimberly ផងដែរបាទអញ្ចឹងពិតជាទង្វើអក្រក់មែនតែនដែលកញ្ញាពេលនេះគឺគាត់បានអបដឹងទៅសមត្ថកិច្ចបាទនឹងចាត់វិធានការដើម្បីបាត់ចាត់ការទៅតាមបាត់ផ្លូវច្បាប់ផងដែរបាទចឹងរូបមុខបាទពីបាទមនុស្សដែលប្រប្រាស់បាទបណ្ដាញសង្គមបាទនឹងចាត់វិធានការតាមផ្លូវច្បាប់បាទចឹងមិនយូរប៉ុន្មានទេបាទចឹង Kimberly នឹងចាប់បានជនមកខលខូចឲ្យមកសុំទោសកញ្ញាផងដែរបាទចឹងយើងមិនដឹងថានៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសនោះទេដែលគាត់បានធ្វើបទល្មើសបែបនេះតែប្រហែលជានៅក្នុងប្រទេសច្រើនជាងមកដោយសារតែកញ្ញាបានបាទឆ្លៀតពេលទៅនេះបាទគាត់ឆ្លៀតទៅទិញរបស់របរទៅញ៉ាំអីមកនៅផ្សារម៉ាតហើយក៏បានស្លៀករ៉ូបខ្លីបាទជាមួយនឹងការពាក់អាវក្រៅផងដែរហើយចៃដន្យអីបាទមានលួចដាក់កាមេរ៉ាក្រោមផងដែរដែលមើលទៅឃើញមកឆ្លុះលើឃើញក្នុងហើយរូបភាពនេះគឺតាំងតែពី 3-4 ឆ្នាំតែទើបតែផុសបាក់ការពីផ្សំមួយនេះដែលធ្វើឲ្យកញ្ញាគឺធ្វើឲ្យហ្វេនច្រើនគឺខំសប្បាយជាមួយនឹងអបរោះដែលជាជនខលខូចមួយនោះផងដែរអញ្ចឹងព័ត៌មានសម្រាប់បាក់កញ្ញា Kimberly ដែលត្រូវបានមនុស្សរកចិត្តលើកដាក់កាមេរ៉ាក្រោមរោគខ្លីរបស់នាងបាទសូមបញ្ចប់ត្រឹមនេះរងចាំព័ត៌មានអាប់ដេតខ្ញុំនឹងធ្វើការផ្សាយជូនមកទស្សនិកជនតាមបានកំសាន្តស្ដាប់របស់គ្នា
យើងទៅរីរាយទស្សនាកសាស្ដាប់ជាមួយនាងបាទទឹកមុខនៅពេលដែលឈំពូលេងទឹកមុខញ៉ាំទុរេនបាទអ្នកដែលអ្នកកម្របានឃើញបាទចឹងយើងកម្របានឃើញមកឈំពូខ្លាំងមែនតើជាមួយនាងអឺត្រាដែលសំដាយរឿងផងដែរបាទជាចរិតស្ទើរបថៃកាពីល្ងាចមីនីត្រាសម្ដែងស្រីកម្ពូរុកស្រស់ដែលជាអ្នកម្ដាយកូនពីរឈំពូអារីយ៉ាទៅបានអញ្ជើញឲ្យចូលរួមនៅក្នុងកម្មវិធី Food Lines ដែលជាកម្មវិធីផ្សាយផ្ទាល់ភ្លាមៗពីសកម្មភាពពិតៗរបស់ដារានៅទីសាធារណៈគ្រប់ទីកន្លែងហើយល្ងាចថ្ងៃនោះដែរបាទហើយកម្មវិធីនេះក៏មានប្រធានបទតាក់ទងជាមួយនឹងផ្លែឈើគ្រប់ប្រភេទដែលជាហេតុបណ្ដាលឲ្យឈំពូអារីយ៉ានឹងពិធីកោប្រុសដែលត្រូវធ្វើការដាក់ផ្លួររសជាតិនៃផ្លែឈើគ្រប់ប្រភេទខុសៗគ្នាជាច្រើននៅផ្សារទំនើបមួយកន្លែងក៏ប៉ុន្តែអ្វីដែលគួរចាប់អារម្មណ៍ខ្លាំងនោះគឺនៅពេលដែលបង្ហាញមិនសូវចូលចិត្តរបស់ខ្លួនចំពោះប្រភេទផ្លែឈើមួយមុខនោះបាទមុខនេះហើយថែមទាំងបាននិយាយទៀតថានាងពុតឈាមមិនចង់ញ៉ាំផ្លែទុរេនប៉ុន្មានទេតែយ៉ាងណាមិញនាងក៏បានបញ្ជាក់ប្រាប់ឲ្យល្អិតថាហើយបានជានាងមិនចូលចិត្តផ្លែឈើមួយប្រភេទនេះដែរហើយបើទោះបីជាផ្លែឈើញ៉ាំប្រចាំប្រទេសរបស់នាងក៏ដោយចុះបើឈឹងយើងទៅអធិស្ឋានក៏ដូចជាវីដេអូខ្លីៗរបស់បច្ចុប្បន្នរយានៅពេលដែលគាត់បានធ្វើជាពិធីការនីនិងពិធីកោបបរោះបាក់មយូនទៀតដែលគាត់បានជាកម្មវិធីទៅភ្លក់បាទផ្លែឈើគ្រប់មុខផងដែរបើចឹងកម្មវិធីនេះអាចសត្វតែដារ៉ាដែរដែលធ្វើការ live តតែម្ដងបើចឹងកុំឲ្យខាតពេលយូរយើងទៅអធិស្ឋានជាមួយនឹងបាទការទៅដើរកំសាន្តបាទនៅឯផ្សារទំនើបមួយកន្លែងសរុបចាំពីសិនបាទទោះបីជាគាត់មិនបានបាទចូលចិត្តផ្លែទុរេនតែគាត់នៅតែបាទធ្វើការការសម្រាប់បាទការអឺ line នៅក្នុងបាទវីដេអូមួយនេះដែលជាការ live ផ្ទាល់តែម្ដងអញ្ចឹងមិនទទួលបានការគ្រប់គ្រងខ្លាំងមែនតើពីបណ្ដាអ្នកគ្រប់គ្រងរបស់ឈុំពូរិយាក៏ដូចជាតារាប្រមយុនេះផងដែរគួរចាំមកอยู่กับเราเนี่ยนะฮะแต่ขอบอกว่าทุกคนที่ดูเราอยู่ในขณะนี้ถ้าเกิดว่าใครอยากเป็นผู้โชคดีในวันนี้สิ่งที่คุณจะต้องทำก็คือแคปเจอร์หน้าจอคือหยิบมือถือขึ้นมาระหว่างดูไลฟ์นี้อยู่แล้วก็กดแคปเจอร์ให้ทันว่าเคล็ดลับที่ชมพู่นำมาฝากเราในวันนี้คืออะไรเขาบอกว่าต้องตั้งใจดูตลอดนะครับเพราะมันจะโผล่มาตอนไหนไม่รู้พอเคล็ดลับของชมพู่โผล่ขึ้นมาปุ๊บคุณต้องจึ๊บกดแคปเจอร์นะแล้วก็โพสต์ลงในไลฟ์นี้เลยขอย้ำเดี๋ยวชมพู่อารยาจะมาในไลฟ์นี้แล้วจะมาเผยเคล็ดลับมันก็คือผลิตภัณฑ์ใหม่นั่นเองนะครับซึ่งพอเห็นผลิตภัณฑ์ปุ๊บแคปเจอร์เลยแล้วก็โพสต์ไปที่ไลฟ์แล้วเราจะแจก20ท่านแรกนะครับกับเคล็ดลับของชมพู่อารยาโอเคไหมโอเคเดี๋ยวเรามาเปิดตัวชมพู่กันครับបាននេះគឺជាការដាភ្លុកបាទផ្លែឈើជាច្រើនដូចជាទូរ៉េនដែលកញ្ញាឈប់អបសំទោសនឹងនាងឈុំពូរិយាគឺគាត់មិនសូវជឿចិត្តផ្អែមទេតែដោយសារតែកម្មវិធីតម្រូវឲ្យបាទធ្វើបែបនេះបាទឈឹងនេះគឺជាបាទវីដេអូពិតផងដែរសម្រាប់ការ live ផ្ទាល់ជាមួយនឹងតារាជាច្រើនដែលឃើញកញ្ញាឃើញនាងបាទឈុំពូរិយាពិតជាមានបាទគេស្រឡាញ់នឹងជឿចិត្តឲ្យថតរូបជាច្រើនផងដែរแล้วมันออกมาเป็นนมเนี่ยแล้วรู้สึกว่าเหนื่อยไหมเวลาเราปั๊มเหนื่อยพอปั๊มเสร็จเราต้องโคกเลย
ต้องมานั่งปั๊มนมบ้างดีกว่านะได้ปั๊มก่อนออกมามาลองปั๊มบ้างเดี๋ยวเผื่อจะได้เบิร์นก็เลยห่วงมากไม่ก็เลยตอนกลับว่าจังคล้ายชูชนาเหมือนเต้นมาในองค์มาดมุดกันไหลทำไมอ่ะอ้วนซับซ้อนเนี่ยแล้วยังทอดอีกมีเลือดด้วยมีเลือดด้วยโอ้คือเป็นทุเรียนก็ผิดแล้วหรอป้าทอดอีกซับซ้อนคาถาลำสดว่ะมันเขียนยังไงเนี่ยก็ปกติคืออินทผลัมเนี่ยแม่ลูกให้นมกินอ่ะดีมากเพราะว่าแต่ว่าช่วยสร้างน้ำนมให้พลังงานให้สร้างน้ำนมแต่นี่เป็นแบบเวอร์ชันสดได้ยินมานานแล้วแต่ไม่เคยแล้วปกติที่กินจะเป็นเวอร์ชันผ่ามาแล้วเหรอไม่ใช่เวอร์ชันที่มันบ้าชั้นนี่คือจะการลายบ้าสำหรับบ้าตัวชุมนึงบ้าอันนี้ยังชมพูระยะชุมนึงดับตัวมวยดวงเตี้ยได้ชีพกามิธีสำหรับบาพลูบาพลายเชื่อครมกเนตามบาอามาโมกันไลน์แต่จังเป็นนี้คือพิมพ์ส่งมาจอบตรมนี้สำหรับปอร์เมียนดราสระปะในขนมประเทศไทยบาริดีกำซานชุมหนึ่งปอร์เมียนไม่เดียดสมกุลสมชุมเรียบเรียบ